ថ្ងៃក៏ប៉ុន្តែសត្វគោបន្តមកតែនៅជាមួយគ្នាហើយមិនប្រមាថឯងសោះសត្វតោអស់ការអត់ធ្មត់វាបានគិតនៅកម្រងមួយវាក៏បានដើរសម្ដៅទៅសត្វគោទាំងបីក្បាលដោយនិយាយពីព្រឹកតេកទៅកាន់ពួកវាថាគឺស្ដីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាសុខសប្បាយទេខ្ញុំរវល់ពេកសប្ដាហ៍ថ្ងៃនេះហើយដូច្នេះហើយគឺខ្ញុំមិនបានមកលេងអ្នកទាំងអស់គ្នាសោះឡើយថ្ងៃនេះខ្ញុំបានសម្រេចចិត្តថាខ្ញុំមកទីនេះដើម្បីអញ្ជើញអ្នកទាំងអស់គ្នាទៅញ៉ាំអាហារពេលល្ងាចអូបាទបងអូយថ្ងៃនេះបងឯងមកនេះធ្វើឲ្យពួកយើងសប្បាយចិត្តខ្លាំងណាស់ណាសត្វគោទាំងពីរក្បាលពណ៌សនិងពណ៌ខ្មៅមានបញ្ហាចំពោះអ្វីដែលមិត្តរបស់ពួកគេបាននិយាយទៅកាន់សត្វតោហើយពួកគេក៏គិតមិនចេញសោះឡើយសត្វគោពណ៌សក៏បាននិយាយទៅកាន់គោពណ៌ខ្មៅថាហេតុអ្វីបានជាគោពណ៌ត្នោតលីក្រហមជឿអ្វីដែលសត្វតោនិយាយបែបនេះតើវាមិនដឹងទេថាសត្វតោស្វែងរកសត្វដទៃទៀតដើម្បីតែធ្វើជាអាហាររបស់វាតែប៉ុណ្ណោះជាច្រើនថ្ងៃកន្លងផុតទៅក៏ពណ៌ត្នោតលីក្រហមព្រឺព្រឺមានតំណងកាន់តែជិតស្និទ្ធទៅជាមួយនឹងសត្វតោក៏ពណ៌ខ្មៅនិងពណ៌សបានឆ្លងដំបងមានឲ្យក៏ពណ៌ត្នោតមកជារឿយរឿយថាការតាក់ទងឬការរាប់អានជាមួយសត្វតោវាមិនមែនជារឿងល្អឡើយថ្ងៃមួយសត្វតោបាននិយាយទៅកាន់ក៏ពណ៌ត្នោតលីក្រហមព្រឺព្រឺថាអេអាត្នោតឯងដឹងទេពណ៌រាងកាយរបស់ឯងគឺវាក្រមៅដូចនឹងពណ៌រាងកាយរបស់យើងដែរឯងដឹងទេថាពណ៌ភ្លឺភ្លឺនោះគឺវាទុយនឹងពណ៌ក្រមៅវានឹងមិនល្អទេណែបើសិនជាខ្ញុំនេះស៊ីកោពណ៌សប្រយោជន៍ថាវានឹងមិនមានពណ៌ខុសគ្នាទៀតទេណាក្នុងចំណោមពួកយើងនេះហើយពួកយើងនឹងអាចរស់នៅជាមួយគ្នាដោយសុខសាន្តយ៉ាបងយីបងឯងនិយាយនេះត្រូវខ្លាំងណាស់យីពណ៌រោមរបស់យើងនេះវាដូចគ្នាមែនណាបងតែអពណ៌សអីហ្នឹងដូចជាផ្ទុយណាខ្ញុំមិនចូលចិត្តសោះអញ្ចឹងទៅបងឯងគិតតែម៉េចវាចាំខ្ញុំធ្វើតាមបងឯងតើបានបញ្ជាឲ្យកោពណ៌ត្នោតនាំកោពណ៌ខ្មៅចេញទៅឲ្យឆ្ងាយពីកោពណ៌សទុកឲ្យវានៅតាមអ្នកឯងដើម្បីឲ្យសត្វតោអាចសម្លាប់វាបានពី3ថ្ងៃក្រោយមកបន្ទាប់ពីសត្វតោបានសម្លាប់កោពណ៌សហើយវាក៏បានចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនដឹងពីហេតុដូច្នេះហើយវាក៏បានហៅកោពណ៌ត្នោតមកកាន់រួមរបស់វាហើយប្រាប់កោពណ៌ត្នោតថាកោពណ៌ខ្មៅវាមានពណ៌រំខុសពីយើងកោពណ៌ត្នោតក៏បានជួយសត្វតោម្ដងទៀតហើយវាក៏បានទៅបញ្ឆោតថាកោពណ៌ខ្មៅឲ្យមកកាន់រួមខ្លួនសត្វតោនោះឃ្លានទៅសត្វតោក៏បានសម្លាប់កោពណ៌ខ្មៅនោះទៅហើយកោពណ៌ត្នោតក៏បាននិយាយទៅកាន់ខ្លួនវាថាពេលនេះគ្មានអ្នកណាគេដែលមានពណ៌រោមដូចជាយើងហើយនឹងបងតោឯងទេពី3ថ្ងៃក្រោយមកបន្ទាប់ពីតោបានសម្លាប់គោពណ៌ខ្មៅនោះហើយវាក៏ឃ្លានម្ដងទៀតហើយវាក៏បានហៅគោពណ៌ត្នោតមកជួបវាគោពណ៌ត្នោតមានភាពភ័យខ្លាចជាខ្លាំងសត្វតោក៏បាននិយាយទៅកាន់វាថាអើយអាត្នោតតើឯងនៅឯណាអញឃើញទៅហើយឆាប់ទៅវាដល់ពេលរបស់ឯងហើយអញនឹងស៊ីឯងក្នុងវេលានេះតើឯងដែលឮទេថាសត្វតោគឺជាមិត្តភក្តិរបស់សត្វគោនោះឯងពិតជាល្ងង់ខ្លាំងណាស់ឆាប់ប្រញាប់មកទីភ្លាមយើងនឹងស៊ីឯងក្នុងវេលានេះហើយជាចង់បញ្ចប់នៃជីវិតរបស់គោពណ៌ត្នោតវាក៏បាននឹកស្មៃដល់មិត្តភក្តិទាំងពីររបស់វាដែលតែងតែស្រឡាញ់វានិងមើលថែវាទាំងនោះវានឹងបានជួយពួកគេទេ